bà sẽ không đồng nàng cho một ai ít lửa chứ. Hello. ยกเตอบานไล่ส
มราเมตตาก้มเนื้อก่อนตาวัดอารามีนโบราณโลกสร้างตกหายเพื่อบ่นก้มเนื้อปรองเอ้ยชีวิตดอกตรายสุขสาชีวิตกำลังต่อมาให้เกียรติหนึ่งศาสนาโดยในตัวเรา
ខ្ញុំអរគុណព្រះអង្គដែលបានប្រគល់ចំពោះបរិយាកាសនេះប្រជាប្រគល់ទាំងទេវៈនិងប្រពន្ធព្រះអង្គដែលជាដៃបរិសុទ្ធគ្រប់ជួរនៅទីនេះសពទុកអំពីចំណាយចំពោះវិសាសកម្មនេះទាំងអស់ដែលបានចំណាយនៅពេលវេលាដាក់មានតម្លៃដើម្បីឲ្យជាមកជាកិត្តិយសនៅក្នុងកម្មវិធីប៉ុននេះហើយ ដើម្បីនឹងកំឲ្យយុទ្ធានៅពេលវេលាតាំងនាមនៃខ្ញុំបាទសូមបម្រើនៅអង្គកម្មវិធីប៉ុននេះដោយតទៅ ថ្ងៃសុក្រ 14 កើតខែអាសាឍឆ្នាំរកាឧបសគ្គទៅនៅថ្ងៃទី7ខែកក្កដាពុទ្ធសាសនា2561គ្រិស្តសាសនា2017កម្មវិធីបុណ្យពុទ្ធពិសេសឆាកបังសកលដង្ហែទានប្រវត្តិសាររួមមានប្រាំខគឺខទី1គោរពតងព្រះពុទ្ធសាសនា សញ្ញាពេជ្របីខប្រងគោរពនិងនមស្ការខទី2តាំងប្រធានកិត្តិយសនិងប្រធានទេវជុំសភាទាំងពីរខទី3យោបល់ចែកចែងខខកខអក្សរកសំដែងពុបប្រហេតបុណ្យអក្សរកអក្សរខអានជីវប្រវត្តិសង្ខេបរបស់សាមីបុណ្យ អក្សរកប្រកាសបញ្ជីប្រាក់ចំនួននឹងចូលកុសលអក្សរកសំដែងសុន្ទរកថាដំណាងសាមីបុណ្យខទី4សមាធិនិចសិលអរតនីធម្មកថាសំដែងធរទេសនានិងនិមន្តប្រសង់ធ្វើកិច្ចពុទ្ធិភិសេកខទី5ឧទ្ទិសកថាបញ្ចប់កម្មវិធីបុណ្យពេលរាត្រី កម្មវិធីខទី1ឈានចូលមកដល់ប៉ុន្តែមើលនឹងឈានចូលមកដល់តាំងនាមនៃខ្ញុំបាទសូមរំលឹកសតិស្មារតីនៃប្រជាមុតពុទ្ធបរិស័ទដែលជាពុទ្ធមេមិកជនដូច្នោះថាតងជាតិគឺជាប្រលឹងរបស់សញ្ជាតិនីមួយៗយើងនៅកាន់នៅព្រះពុទ្ធសាសនាគឺជាប្រលឹងនៃប្រជាមុតពុទ្ធបរិស័ទ មុននឹងធ្វើនៅកម្មវិធីអ្វីមួយយើងត្រូវគោរពនៅតំព្រះពុទ្ធសាសនាជាខាងដើមមុននឹងគោរពនៅតំព្រះពុទ្ធសាសនាតាំងនាមនៃខ្ញុំបាទសូមរំលឹកសតិស្មារតីស្មឹងស្មាតគោរពនៅសញ្ញាពេជ្របីខដូចតទៅនេះហ่าប្រងគោរពសូមអញ្ជើញលោកយាយប្រធានខាងគោរពតំព្រះពុទ្ធសាសនាសូមអញ្ជើញណា ចាប់ធម្មវិធីខទី1គោរពតងព្រះពុទ្ធសាសនាដោយសញ្ញាពេជ្របីខក៏បានកន្លងផុតទៅចូលមកដល់ខទី2តាំងប្រធានកិត្តិយសនិងប្រធានទីប្រជុំដោយសភាទាំងពីរក្នុងការតែងតាំងប្រធានកិត្តិយសនិងប្រធានទីប្រជុំនាឱកាសនេះខ្ញុំប្រកាសណាខ្ញុំបាទសូមតែងតាំងដោយអត្តនោម័តនៃខ្ញុំប្រកាសណាខ្ញុំបាទបន្តតែម្ដង ជាដំបូងខ្ញុំប្រកាសណាខ្ញុំបាទសូមគោរពអរតនានិមន្តដួងព្រះវិញ្ញាណក្ខន្ធនៃប្រតិចប្រគុណគ្រប់ចំណងគ្រប់សមាយកាលទាំងអស់ដែលមានថ្វីដែរក្នុងការកសាងជាតិព្រះពុទ្ធសាសនាហើយបានអនិច្ចធម្មទៅនោះសូមខ្ញុំបាទសូមគោរពអរតនានិមន្តប្រដួងវិញ្ញាណក្ខន្ធរបស់ព្រះអង្គទាំងនោះស្ថិតនៅក្នុងទីនេះដើម្បីធ្វើជាប្រធានកិត្តិយសផ្នែកខាងបព្វជិត ចំណែកឯផ្នែកខាងក្រហវិញខ្ញុំប្រកាសណាខ្ញុំបាទសូមគោរពអញ្ជើញដួងវិញ្ញាណក្ខន្ធរបស់ពុបបរៈទាំងអស់គ្រប់ចំណងគ្រប់សមាយកាលដែលបានពលីកាយថ្វាយជីវិតក្នុងពុបហេតុជាតិរក្សានៅវត្តធរគេដំណើរឲ្យគូលបុត្រខ្មែរចំនួនក្រោយរក្សាមានភាពចិញ្ចាចិញ្ចែងរហូតដល់មកដល់សពថ្ងៃនេះខ្ញុំប្រកាសណាខ្ញុំបាទសូមគោរពអញ្ជើញដួងវិញ្ញាណក្ខន្ធនៃពុបបរៈទាំងនោះ ថាត់មកទីនេះដើម្បីធ្វើជាប្រធានទីប្រជុំផ្នែកខាងក្រហជាពិសាធិយខ្ញុំប្រកាសណាខ្ញុំបាទសូមគោរពអញ្ជើញនៅដួងវិញ្ញាណក្ខន្ធរបស់លោកតាអ្នកញ្ញើងលោកយាយអ្នកកកលោកតាអ្នកជៀកលោកយាយអ្នកខឿនសូមគោរពអញ្ជើញដួងវិញ្ញាណក្ខន្ធនៃបបបរៈទាំង4រូបនោះអញ្ជើញមកថាត់នៅក្នុងទីនេះដើម្បីធ្វើជាប្រធានកិត្តិយសផ្នែកខាងក្រហ
ផ្នែកខាងបព្វជិតវិញខ្ញុំប្រកាសណាខ្ញុំបាទសូមគោរពអរតនានិមន្តប្រជាអធិការរងក្នុងឋានៈជាប្រជាអធិការរងដែលមានព្រះអង្គមានវត្តមាននៅក្នុងឱកាសនេះគឺថាសូមគោរពអរតនានិមន្តព្រះអង្គធ្វើជាប្រធានទីប្រជុំផ្នែកខាងបព្វជិតចំណែកខាងក្រហមវិញខ្ញុំបាទសូមគោរពអញ្ជើញលោកតាដែលជាគណៈកម្មការវត្តដែលមានវ័យចាស់ចាស់នៅក្នុងឱកាសនេះធ្វើជាប្រធានទីប្រជុំផ្នែកខាងក្រហមនិងសូមគោរពអញ្ជើញលោកតាគឹមឋានលោកគ្រូដឹកគឹមឋាននិងឧបាសិកាញ៉ាំណាំធ្វើជាប្រធានទីប្រជុំនៅក្នុងឱកាសនេះដែរហើយនឹងការតែងតាំងប្រធានកិត្តិយសនិងប្រធានទីប្រជុំដោយអត្តនោម័តនៃខ្ញុំប្រកាសណាខ្ញុំបាទមិនដឹងតើសំស្របឬមិនសំស្របទៅលើប្រតិទឹកចិត្តនៃបដិជ្ជគុណប្រសង់ព្រះអង្គក៏ដូចជាប្រជាមុតពុទ្ធបរិស័ទទេបើសិនជាសំស្របសូមអញ្ជើញស្ងៀមស្ងាត់ការស្ងៀមស្ងាត់គឺជាសក្ខីភាពមួយបញ្ជាក់ឲ្យឃើញថាការយល់ព្រមហើយនឹងកម្មវិធីខតិ2ក៏បានកន្លងផុតទៅចូលមកដល់ខតិ3ខតិ3គឺយោបល់ចែកចែងអក្សរកខកខចូលមកដល់អក្សរកគឺសំដែងពពហេតដែលនាំឲ្យកើតបុណ្យនៅក្នុងឱកាសនេះក្នុងខសំដែងពពហេតបុណ្យដែលនាំឲ្យកើតជាបុណ្យនៅក្នុងឱកាសនេះខ្ញុំបាទសូមគោរពអញ្ជើញលោកគ្រូបណ្ឌិតតាចារ្យញ៉ាំទឿនៅលោកគ្រូបណ្ឌិតតាចារ្យញ៉ាំទឿអញ្ជើញឡើងមកកាន់វេទិកាដើម្បីនឹងសំដែងនៅហេតដែលនាំឲ្យកើតបុណ្យនៅក្នុងឱកាសនេះខ្ញុំបាទសូមគោរពអញ្ជើញអំពីចម្ងាយគឺថាបានណាការឧទ្ទិសនាមរូបខ្ញុំបាទគឺថាដើម្បីសម្លែងនៅពពហេតដែលនាំឲ្យកើតបាននៅក្នុងរត្រីកានេះជួបយាយតាគ្រប់ទីគ្រប់ចតុទិសទាំងអក៏មានបិទេសនឹងសូមអំណររីករាយមើលជាបឋមគឺថាលំអត់លំអន់កាយថ្វាយបង្គំដល់ប្រារតនត្រ័យដោយគារវៈភាពនឹងសូមធ្វើនៅអភិវន្ទមិនសនកាយគោរពដល់ប្រជាអធិការរងនឹងប្រធម្មាចារ្យនឹងឧទេសចារ្យប្រធេរនុធេរៈគ្រប់ព្រះអង្គនឹងសូមគោរពដល់លោកតាដែលជាប្រធានកិត្តិយសណាប្រធានកិត្តិយសនឹងប្រធានទីប្រជុំដោយសភាទាំងពីរហើយនឹងសូមគោរពសួរសុខទុក្ខដល់យាយតាសណ្ដានញាតជុំចិត្តគឺថាឆ្ងាយក៏បានអញ្ជើញមកនឹងជួយញ៉ាំងនៅកម្មវិធីនៅក្នុងរដូវកាលនេះមកអុយមានសភាពលាឬកថាកថាឡើងពីគឺថាញ៉ាំងនៅសភាត្រាក់ថ្លាដែលសម័យជីកម្ចាស់ដើមទានប្រធានដំបាននេះគឺថាអុយមានត្រាក់ថ្លាភើប6រំពើនៅក្នុងព្រះពុទ្ធសាសនាខ្ញុំបាទក៏សូមធ្វើនៅកថាជាបន្តនៅក្នុងពពហេតដែលនាំមកកើតបាននេះគឺថាវាមាន3ចំណិចគឺថាយាយតាមាន3ចំណិចដល់ចិត្តទៅយាយតាពុទ្ធបរិស័ទយើងគឺថាឆ្លាប់លឹងហើយលឺខ្ញុំបាទហើយវែកញ៉ែនៅចំណិច1ដល់ចំណិច2ចំណិច3នេះឆ្លាប់ចាំអស់មិនដឹងថាហេតុដែលនាំឲ្យកើតបាននេះបើថានិយាយខុសត្រង់យាយណាតាណាគឺថាលើកដៃឡើងហាហេតុនេះគឺថាចំណិចទី1គឺថាកើតមកអំពីសទ្ធាយាយតាហើយសទ្ធានេះខ្ញុំបាទគឺថាចែកចេញជា2ផ្នែកសទ្ធាសំអសង្ខារិក1សទ្ធាសសង្ខារិក1ហេតុនេះសទ្ធាអសង្ខារិកនេះគឺថាកើតអំពីដួងហារតីគឺថាមានចិត្តក្តីទាំងពីរយ៉ាងទៀតយាយតាសាបដេឆណ្ណៈនិងសន្តេរណៈនេះវាកើតនៅក្នុងដួងហារតីសម័យដើមបានដែលបានគិតពីយូរយាររហូតដល់បានសម្រេចនេះគឺថាធ្វើបੰតង្ហែទានវស្សាបੰពុទ្ធេវិសេកបੰឆាកមហាបੰសកលនេះគឺថាគិតយូរហើយតាណោហេតុនេះគឺថាសទ្ធាអសង្ខារិកនេះគឺថាកាត់បានលះកាត់
นี่ยบันลากาสเทียนนี่คือทากเมียนสังฆาตักแตงได้ให้สเทียนนี่พระพุทธเจ้ามิจารลกโปลทาสเทียโดยเจียยตาโดยเจียกรดังยิ่งสกยตายังใหญ่ละสเทียกรดังนี่วนเลียนให้วนลึกมันจังเธอถมมันจังเธอตู้ให้ใจตาจังมันจังเนาะนิ่งก็หาวทาสเทียสังเคราะห์ก็กำเนิดสังฆาตักแต่งได้เฮนิ่งโดยเจียยตาพุทธบริษัทนิ่งเกอเจิงบันนะเจิงบันคลาโตจังโมคลาโตมันจังโมนะหัวกระดมปีดวงฮะหรือไงสำรอมบานสำรายจัดทำไมนี่ก็ถามเต้บันเตียนเจียกุศลดอลอบันเตียนแบบซาถ้อยแบบเกณฑ์ดอแบบซองแกจมเรียบเป็นเจงนี่ยังหลักการเปรย์เลียละโนสักได้กับนังกบยางดำใบหมอกบ่มปิงโนกองรักกุศลเกาะบานลือทำมากระทึกสำแดงทอเตสนาก็ท่าบันนิ่งกัดหลังก็ท่าโดยจัดเจิงสมอสรองสมอละอให้ดอยใหญ่ตาเนาะกึดบานโตก็ท่าสะสังเคริกดอยใหญ่ตาน่ะกึดเหมือนบานน้องก็ท่าท่าอาสะสังเคริกนิ่งโดยเจียกรหลักแต่เรียนหลุดไปจังมาร้อยจังเปียร้อยก็ท่ามันตอนจากมันตอนจะบ้าเนาะนี่ดอยใหญ่ตาเยิ้งยันรอสเทียที่ปีวิ่งก็หาทาสเทียสะสังเคริกนั้นคือทาปัญญาจริงด้วยนะปัญญาทาเด็กก็ดำปีดวงฮาฤตัยนิ่งเก็บบานทั่วบันปันไหนปันนอเก็บบ่อได้จากทันเทียนบานแต่เยิ้งไว้ละกาดกลางเงี้ยมันบานเฮ้ยเยิ้งไว้มันบานตัวทั่วบันหนึ่งเกทวมไว้ยังเหมือนบ้านจะช่วยบ้านหนึ่งเกจะช่วยเรียบจอมกับปุ้งกับซาลจ้องระนังวังนอนเรียบจอมตกตังเก้าไอ้ประเดี๋ยวซ้อนแต่รับเงี้ยวเกตย้อนนี้ว่ายังอันเจนบ้านนี้เกฮาวทะสเทียสะสังเคราะห์ได้แก่ยายตาให้ประดายญาทักขยมทวมบ้านนิ้งดิ้งถาบ้านนิ้งบ้านแต่ตัวพอลอยเจียบ้านเจียบประพุทธเจียมต้องสำแดงถาป้อนหยักแม่ปอยแคดน้องปอยแปรถับันแคดดานนี่ก็ถาแปรถัดแสบันเนาะให้บ่อยใหญ่ตาดึงถัดแสบันแสจำกาเนี่ยใหญ่ตาเมียนวิริยะสกฤติพิยามเนี่ยใหญ่ตาเถอะพระแห่เจ็บบานพอลบริบูให้บ่อยใหญ่ตาเยิ้งบานสำราใจบานหนึ่งจริงหมกช่วยกอมตรอยางโนกามิธีบันโนกันนองภูมิตรีติโยงนิ่งบ่ตามลือสำเร็งโซซับนึงโซเซียงคณะกรรมการจำนวนเชิงวัดรวมตัวนึงเกศสายจานาทายใหญ่ตาสกรวมตัวนึงเรียบกระซับปัญหาก็คุยมันออกเนี่ยได้นั่นคือเรียบปัญหาก็คุยออกเนี่ยได้แจ้สามกีกเนี่ยทั่วบันสันซ้อนโกซ้อนแจ้ปวะเนี่ยโตปวะโมแจ้มันจำนวยเตียนทุกพระปิดใจแจ้ช่วยคณะแนงประเดซอนตะระพงเงียวครบย่างแห่นิ่งคือตาใหญ่ตาใจตะโยงยองนิ่งประเสริฐแห่นิ่งคือตาการสะเสริฐนิ่งคือตาเชี่ยวจันแห่นิ่งคือตาเวสะเสริฐยองกลมอ้อยอ่อนถอยเถิดแต่อ่อนถอยนิ่งรอรึงปังมันคันได้เนาะแห่นิ่งคือตาสะเทือนที่มวยนิ่งสมัยดำบันคือตาบันเถื่อนิ่งเปลี่ยบานโดยเจี๊ยบบ่อตูบ่อสมโพบ่อสมปานจะแรนโตใจมาคางไอ้ใหญ่ตาโมดับประมาณก็ช่วยจำลองฉลองโตนะช่วยจำลองฉลองโตลิ้นสะเทียจราทลานี่เกิดปิดดวงหาหรือไตได้ใหญ่ตานะก็เมียนนาจับบังคมจะเมียนหนักนาโมแต่โมเปลี่ยนประดาวแน่นอมอิทาโอยทั่วบันตั้งแห่เทียนประสาหรือทั่วบันโนทั้งไงนาคือก็เมียนนะเนาะหาดนิ่งใหญ่อมปีกอดลวงหาดตัยนิ่งใหญ่ตานาเมียนจัดกระไดปรารถนาจังบานมักพอลกุศลจังบานสักดีศกจำรอนจังบานอายุแวงจังบานปอสมบัติกายจังบานกำลังมุดมอมมวนประแกนั้นคือทายเยิ้งแจ้ตาทั่วแจ้ตาสันซ้อมเปรียบบานโดยเจียทึกเดชสลักโนกนองกำปองนะสลักโนกนองกำปองนี้ตักตักอยู่โตก็ไปได้เนาะหาดนั้นคือทาข้อที่มั่ว
គឺថាបាននេះវាកើតមកអំពីកាយសុចរិតនិងវចីសុចរិតមនោសុចរិតសម្បទាដល់ប្រងណាដល់ប្រមហើយនឹកថាក្នុងចិត្តនេះយើងធ្វើបានតោបរិច្ចាគចំពោះប្រសង់តោគឺថាមានទ្រព្យសម្បត្តិច្រើនតោបរិភោគចំពោះបរិពោជាចំពោះប្រថោតោមានណាអមានបញ្ញាច្រើនទៅបូជាចំពោះព្រះពុទ្ធដូចជាយើងធ្វើបੰពុទ្ធាវិសេកនេះហើយបូជាព្រះពុទ្ធនេះយើងមានទេចៈច្រើនហើយបើយើងមានទេចៈចេស្ដាទៅទិសទីឋានណានេះគឺថាតែងតែមានយោស័កកពងកពោះហើយទ្រពឋានយើងក៏បានប្រមូលមកនេះហើយក៏ធ្វើនេះក៏បានសម្រេចតាមចិត្តបំណងផងប្រាថ្នាហើយនេះគឺថាមិនចង់និយាយច្រើនស្ញែកច្រើនទៀតមិនអស់លោកហើយនេះគឺថាសូមបញ្ចប់ហើយហើយនេះហេតុបានកាត់ឡើងដោយហេតុ3យ៉ាងនេះក៏សិនមកនឹងសូមបញ្ចប់នឹងសូមគោរពនឹងអរគុណអាយ៉ាយប់នេះលោកគ្រូប្រើសត្វកំភ្លើងធំសាសង្ខេរិកអាសង្ខេរិកហើយយាយតាស្ដាប់បានស្ទះកនដើកសោះណាហើយនឹងកំអយឺតយ៉ាវនៅពេលវេលាមែនយាយតាខ្លាសង្អាប់ហូមហូមហើយអញ្ចឹងកំអយឺតយ៉ាវនៅពេលវេលាដំណើរការខតិអសខអសខជាបន្តទៅសូមថ្លែងអំណរអរគុណយ៉ាងជ្រាលជ្រៅចំពោះលោកគ្រូមន្តាចារ្យដែលមានឡើងសម្ដែងនៅពុបហេតបានដោយមានអត្ថន័យយ៉ាងពិរោះក្បោះក្បាយអក្សរកក៏បានកន្លងផុតចូលមកដល់អក្សរខអានជីវប្រវត្តិសង្ខេបរបស់សាមីបុណ្យក្នុងការអានជីវប្រវត្តិសង្ខេបរបស់សាមីបុណ្យនេះខ្ញុំប្រកាសណាខ្ញុំបាទសូមគោរពអរតនីនិមន្តកវីនិបន្ធអស់ចេញពីអារាមដ្ឋានវត្តរំដួលមួយអង្គគឺប្រណាមវៀងសូមគោរពអរតនីព្រះអង្គអំពីចម្ងាយ